ថ្ងៃនេះគឺថាអាកូរ៉ានឹងប្រែក្លាយខ្លួនទៅជាម៉ូតមួយថ្ងៃដើម្បីទៅ prank អសវិញ OK ថ្ងៃនេះគឺខ្ញុំមក prank ធ្វើម៉ូតហើយចូលទៅបាញ់នៅក្នុង live មួយដើម្បីយកអាវមួយឈុតឆ្លើយមួយនឹងគឺថាគេដាក់ឲ្យយើងបាញ់ធ្វើម៉េចឲ្យបាន10 kill អ្នកគ្នាហើយយក GG នោះយើងនឹងទទួលបានកៅអៅមួយឈុតអីចឹងណាអ្នកគ្នាហើយការ prank មួយនេះមានអារម្មណ៍ថាភ័យខ្លាំងមែនតើប្រិយមិត្តព្រីភ្លើងដោយសារតែយើងមិនមែនជាម៉ូតពិតប្រាកដទេយើងលេងទឹកដៃឯអ្នកគ្នាហើយទឹកដៃយើងមិនសូវខ្លាំងទេអញ្ចឹងគឺយើងភ័យខ្លាច prank អត់ជោគជ័យប៉ុន្តែអត់អីទេយើងត្រូវតែធ្វើឲ្យបានអ្នកគ្នាអញ្ចឹងបើអ្នកគ្នាចង់ដឹងថាវីដេអូនេះគឺវាសាហាវខូខើប៉ុណ្ណាតោះឥឡូវយើងកុំឲ្យខាត់ពេលយូរចូលទៅមើលវីដេអូទាំងអស់គ្នា Let's go. OK ឥឡូវយើងចូលមកដល់ custom វិញឯអ្នកគ្នាហើយនេះគឺជាម្ចាស់ custom. A few moments later. ឲ្យបេះដូងមកប្រុងអាប៊ីក្បាលអើយដាច់ក្បាលមួយយ៉ាយ៉ាយ៉ាមកធ្វើអី Sorry, brother. ដាច់ក្បាលមួយជាត្រីងុយអឺអូ យ៉ាមួយមួយអាក្រាគេថាគេរត់ចូលមកហើយ កាប់យកមើលអាប៉ាទៅម៉ូតម៉ូតនេះយើងយកមើលមើលខ្ញុំតតែអាប៉ាណា account level បានតបានឆែកមើលរហូតតែសារយើងដាក់ចាប់ពី account level 1ក៏យើងចូលលេងបានដែរ ចេះវិញធ្វើការវិញច្បាស់អាក្រាមួយមួយគាត់ពីគាត់ពីគាត់ពីគាត់បីអាយ៉ាពីអាក្រារបស់យើងក្លាយនេះក្លាយនេះ អើយអញអើយគេមកនេះយើងមកមកក្បាលញាប់មកញាប់ជុំមកញាប់នេះយើងអើយញាប់យកញាប់យកដល់ក្បាលងែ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  មកអីអី អរតែនេះពងជិះ Lambo ឯង អើ អឺបាយកមួយទៀតបាយកមួយទៀតបាយ ថ្ងៃទី15ខាងមុខនេះគឺថា event ឈុតប្រែកាយគឺនឹងចេញមកឲ្យអ្នកគ្នាអញ្ចឹងមើលអ្នកគ្នាដឹងថាពេជ្រនៅកន្លែងណាដែលមានតម្លៃធូរថ្លៃជាមួយនឹងសេវាកម្មដាក់ភ្លាមបានភ្លាមគឺអ្នកគ្នាកុំភ្លេចអ្នកគ្នាដោយរដងចឹងអ្នកគ្នាកុំភ្លេចជាមួយនឹង PNT ដែលមិន store មកក៏រ៉ាដល់ page គាត់ឲ្យនៅខាងក្រោម comment សិនជាអ្នកគ្នាមានតម្រូវការចង់ទិញលក់ hero អីអ្នកគ្នាអាចតាក់ទងទៅ page ពូស៊ីនបានគឺថាធានាសុវត្ថិភាព100%ដូចគ្នា អើយ អាក្រាបាយពីអាយ៉ាធ្វើការគ្រប់គ្រប់បាយយកគ្រប់គ្រប់បាយយកធ្វើអាបែរនោះបាយខ្លាំងមែនតើ អញក៏ភ័យដែរ អាយ៉ាបាយយ៉ាបែរនោះប្រេស៊ីលយកប្រេស៊ីលយកអីដែរយ៉ាក្លាយនេះយ៉ាមកទី អាជំនះហើយទីបំផុតយេ Hello, bro. ឡា យ៉ា hello, bro. Hello, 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 bro. Oh, hello, brother. Hello. I'm play custom win. Please, diamond, bro. Please. Yes, please diamond for me, brother. OK អ្នកគ្នាឥឡូវគឺថាខ្ញុំ prank បានសម្រេចហើយអ្នកគ្នាហើយចុងក្រោយក៏គាត់ដឹងថាខ្ញុំដែរអ្នកគ្នាប៉ុន្តែដំបូងគាត់ដឹងហើយអ្នកគ្នាដំបូងគឺថា deal ខ្ញុំអាម៉ូតយកអាម៉ូតយកបណ្ដោយអ្នកគ្នាប៉ុន្តែចុងក្រោយគឺគាត់ដឹងហើយឥឡូវគឺថាយើងឈ្នះហើយអ្នកគ្នាហើយឥឡូវគឺខ្ញុំយកអាវគុកគុកយកគុកគុកយក។